OK, សួស្តីបងប្អូនទាំងអស់គ្នា. OK ថ្ងៃនេះតោះយើងទៅមើលគេចាក់ថ្នាំជ្រូក កូនជ្រូក OK ដោយសារកូនជ្រូកនោះវាឈឺ វាក្អកអញ្ចឹងណា ឥឡូវពេទ្យភូមិគាត់ចាក់ថ្នាំ ពេទ្យសត្វ មិនពេទ្យភូមិ OK ឥឡូវយើងមើលពីរបៀបដែលគាត់ចាក់ថ្នាំ របៀបគាត់នេះ គាត់ផ្សំថ្នាំ OK អានេះជាប្រភេទថ្នាំអីក៏អត់ដឹងដែរ ប៉ុន្តែដឹងថាដោយសារជ្រូកនេះវាក្អួត អញ្ចឹងវាឈឺ អញ្ចឹងត្រូវចាក់ថ្នាំ OK OK អ្នកនរគ្នា ឥឡូវគាត់កំពុងតែធ្វើហើយ កំពុងតែនេះថ្នាំ បូមថ្នាំ OK OK បាញ់ចូលចេញសិន OK ឥឡូវនេះ ថ្នាំមួយទៀតវាជាប្រភេទម្សៅ យើងមើលទៅវារាងសអញ្ចឹង OK ប៉ុន្តែអត់ដឹងថាថ្នាំអីដែរ ពីព្រោះខ្ញុំមិនមែនជាពេទ្យសត្វទេ ប៉ុន្តែគាត់ដឹង ពីព្រោះគាត់ពេទ្យសត្វអញ្ចឹង OK នេះរបូត អានេះគេរបូតមកចូល ដកទៅរបូត OK OK អ្នកនរគ្នា ឥឡូវយើងអាចមើលដើមដូងហើយនឹងដើមគ្រញូងក្រោយផ្ទះពិតជាស្អាតមែនទែន ហើយកន្លែងនេះគឺត្រជាក់ត្រជុំ បើសិនជាយើងនៅក្រោមហ្នឹងត្រជាក់មែនទែន OK នេះដូងមានផ្លែច្រើនច្រើនមែនទែន តែដើមវាខ្លី OK ហើយនេះឥឡូវយើងចាប់ផ្ដើមចាប់វិញ ដេញចាប់វិញហើយ OK តែវាអត់ឲ្យយើងចាប់ងាយងាយណា នេះ OK ហើយទូចទេ ប៉ុន្តែខ្លឹម ប៉ុន្តែមិនបាច់ថាចាប់បីវាអត់ចង់ជាប់ គេលោកបងគាត់ចាប់ OK ចាប់បានហើយ ចាប់បានហើយ ផ្ដើមចាក់វាចាប់មែនទែន ខ្ញុំជួយចាប់ហើយចាប់ OK ខ្លាចវាឆាំ ប៉ុន្តែវាចាប់ពីខាងណាពីខាងណា ឥឡូវចាប់បាន ចាប់បាន ចាប់ OK ឥឡូវចាក់ហើយ ចាក់លើកវាតែម្ដង OK ឥឡូវឆ្នាំគិតហើយ OK ហើយ OK ហើយចាក់វា ចាក់វាហើយវាឡើងនេះមក បាទ តែវានៅមានកម្លាំងរត់តាមគេតាមឯងទៀត OK អត់ឈឺ OK bye bye អ្នកនរគ្នា ចឹងវីដេអូនេះអស់ប៉ុណ្ណឹង សូមអ្នកនរគ្នាបានជួយចុច subscribe ផងដែរ OK ចំពោះវីដេអូនេះ បើសិនជាមានកន្លែងណា មិនសមរម្យ មានកន្លែងណាដែលនិយាយទៅវាល្អទៅ សូមទោសផងដែរ អរគុណច្រើន។